័នពោសានជ័យរាជធានីភ្នំពេញចេញកសោធ្លាប់ប្រគួតបានចំនួន135ដងនៅលើសង្វៀនលទ្ធផលឈ្នះ113ដងចាញ់17ដងស្មើចំនួន5ដងចៃកុសលអស្ចារ្យមែនតើធ្លាប់ផ្ដួលគូប្រកួតសន្លប់នៅលើសង្វៀនចំនួន76ដងហើយរកអស្ចារ្យបំផុតប្រកួតចុងក្រោយជាមួយវ៉ែនសវណ្ណឈ្នះវ៉ែនសវណ្ណដោយពិន្ទុថែមទៀតសូមបញ្ជាក់ផងដែរថាការចៃកុសលកំពុងតែថ្វាយបង្គំគ្រូតាមរបៀបឥន្ទ្រីសំដីរិទ្ធកែរំចំបច្ចុប្បន្នគឺជាកូនសិស្សរបស់លោកគ្រូគ្រឿងសុសាយហើយក៏ជាកីឡាករមកពីក្លឹបសង្ហកីឡាអ្នកក្នុងឱកាសនេះយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនដល់កីឡាករប្រកួតការពីនឹងដណ្ដើមខ្សែក្រវ៉ាត់ឲ្យបានជ្រាបថាសម្រាប់អ្នកឈ្នះនឹងទទួលបានថវិកាជាទឹកប្រាក់សុទ្ធចំនួន4លានរៀលចំពោះអ្នកចាញ់ទទួលបានថវិកាទឹកប្រាក់សុទ្ធ2លានរៀលអបអរសាទរមួយទៀតឯសូមជម្រាបផងដែរថាថវិកានេះគឺជាថវិការួមរបស់អគ្គយុវថាបញ្ជូននឹងទូរទស្សន៍បយ័នបាទរួមជាមួយនឹងក្រុមហ៊ុនសេងហុងហេងអរលោកសេងកញ្ញាជាទីមេត្រីតាក៏ទាំងពីរមិនទាន់បានបញ្ចប់ការថ្វាយបង្គំគ្រូនៅឡើយទេបាទដែលលោកអ្នកបានជ្រាបហើយបាទថ្ងៃនេះបាទពិតជាពិសេសមែនទែនដែលពេញមិត្តទូទាំងប្រជាជនរបស់យើងមកទស្សនាយ៉ាងច្រើនកុសកលនៅគូបានបណ្ដាំនឹងការពីខ្សែក្រវ៉ាត់ហើយសូមបញ្ជាក់ថាក្រុមហ៊ុនសេងហុងហេងបន្ថែមអ្នកឈ្នះ100ដុល្លារនិងអ្នកចាញ់50ដុល្លារលៀកក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបជូនដល់កីឡាករគូដណ្ដើមខ្សែក្រវ៉ាត់និងការពីខ្សែក្រវ៉ាត់ដែលបានជ្រាបផងដែរថាសម្រាប់អ្នកឈ្នះពីក្រុមហ៊ុនសេងហុងហេងបន្ថែមទឹកប្រាក់ជូន100ដុល្លារថែមទៀតសម្រាប់អ្នកឈ្នះរីឯអ្នកចាញ់ទទួលបានទឹកប្រាក់បន្ថែម50ដុល្លារពីក្រុមហ៊ុនសេងហុងហេងទៀតហើយបងសម្រាប់មួយទៀតហើយសូមជម្រាបផងដែរថាលោកអឹងចន្ទរានៅបាត់ដំបងឧបត្ថម្ភ50រៀលបាទជូនដល់សំទោស50រៀលជូនដល់កែរំចំមកលោកគ្រូសវថាគុំជ័យមូនីខេត្តព្រៃវែងឧបត្ថម្ភកែរំចំ50រៀលឯកឧត្តមឧត្តមសនីត្រីអុកភ្នួយមេបញ្ជាការតំបន់បប្រតិបត្តិការសឹករងបាត់ដំបងឧបត្ថម្ភប្រាក់ចំនួន100ដុល្លារដល់កែរំចំហើយអរគុណដល់សន្តិការខេមរា1ខេត្តបាត់ដំបងឧបត្ថម្ភដល់កីឡាករកែរំចំនៅទឹកប្រាក់400,000រៀលក្រុមហ៊ុនឆ្នាំលៀបបារាំង Mastria បានឧបត្ថម្ភដល់កីឡាករកែរំចំចំនួនទឹកប្រាក់200,000រៀលបាទសូមអរគុណបាទនេះជាការឧបត្ថម្ភដល់កីឡាករកែរំចំបាទក៏មានឃើញឧបត្ថម្ភដល់កីឡាករជ័យកសលនៅឡើយនោះទេបាទនេះសម្រាប់បញ្ជីអ្នកដែលឧបត្ថម្ភដល់កីឡាករម្ចាស់ខ្សែក្រវ៉ាត់ឈ្មោះនុំកៅរំចំកីឡាករកំពុងតែពុះដាក់គ្នាតាមរយៈការសម្ដែងនៅការថ្វាយបង្គំគ្រូធ្វើឲ្យប្រិមិត្តដែលកំពុងទស្សនានៅទីនេះបាទពិតជាមានការជក់ចិត្តនិងគាំទ្រយ៉ាងខ្លាំងមែនទែនតែម្ដងបាទនេះបាទកែរំចំស្វាយបង្គំគ្រូអនុញ្ញាតជម្រាបសួរបងប្អូននៅសង្វៀនរបស់យើងមើលសូមសំលេងមើលអ្នកដែលគាំទ្របង្គោលក្រហមបានប្រមាណប៉ុណ្ណាបងប្អូនទៀតដែរបង្គោលក្រហមមួយជើកីឡាករជើងចាស់ចេញកសលអបអរសាទរមួយទៀតចាឥឡូវនេះលោកកញ្ញាកណ្ដាលយឹមសុខុមកំពុងតែផ្ដល់អនុសាសន៍និងប័ណ្ណបញ្ជាដល់កីឡាករទាំងពីរទី1ហាមបោកទី2ហាមវាយប្រដាប់ការពារទី3ហាមវាយពុះកែងពីលើលលាក្បាលទី4ហាមវាយពីក្រោយកញ្ចឹងកនិងទី5ហាមវាយតោងខ្សែសេវៀនប្រកួតហើយនៅពេលដែលលោកអាជ្ញាកណ្ដាលបញ្ជាឲ្យឈប់ឬក៏ស្នើជួងបានបន្លឺឡើងគឺប្អូនកីឡាករត្រូវតែបញ្ឈប់ជាបន្ទាន់នេះគឺជាប័ណ្ណបញ្ជានៃការប្រកួតមកកីឡាករបាទឥឡូវនេះបានបញ្ចប់ការថ្វាយបង្គំគ្រូរួចរាល់ហើយបន្តិចទៀតលោកញាមបានទស្សនានៅការប្រកួតបាទដ៏មានសារៈសំខាន់សម្រាប់កីឡាករកែរំចង់ប្រុសក្នុងនាមជាអ្នកការពារខ្សែក្រវ៉ាត់ត្រូវទៅធ្វើយ៉ាងណារក្សាខ្សែក្រវ៉ាត់ឲ្យខ្លួនធ្លាប់ដណ្ដើមបានធ្លាប់គ្រងបាទរយៈពេលជាច្រើនខែហើយនោះក្នុងនាមជាអ្នកដណ្ដើមខ្សែក្រវ៉ាត់កីឡាករជ័យកសលបាទពិតណាស់
បាទដឹងតែខ្លួនឯងអាចដណ្ដើមបានឬក៏យ៉ាងណាខ្លួនបានធ្វើការវឹកហាត់យ៉ាងណានោះគេដឹងច្បាស់ជាងគេចក្រមហើយសូមបញ្ជាក់ថា24មិថុនា2012កន្លងទៅត្រៀមជ័យកសលចាញ់កីឡាករក្រុមចង់ដោយពិន្ទុទៀងប្រភពប្រហើយគូទី5ដែលជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទឹកទី1អ្វីដែលគួរតំគួរបំផុតជ័យកសលរឿងចំណាស់បន្តិចកម្លាំងស៊ូសបើប្រៀបធៀបទៅនឹងបង្គោលក្រហមត្រូវបានគេមើលឃើញថាហាក់ដូចជាកម្លាំងស៊ូសនោះរឿងខ្សោយបន្តិចតែមិនធ្វើជ័យកសលបាត់ពីសោតជាង100ប្រគួតល្មមធ្វើឲ្យគេអាចទប់ទល់ជាមួយនឹងការរៀបចំបានការរៀបចំក្នុងនាមជាអ្នកអត់ដាល់កំពុងតែអង្រួនសង្វៀនកំពុងតែល្បីនៅក្នុងប្រតិជាតិកម្ពុជាក៏មិនខ្លាចបាទសើចច្បងបាទក្លាក៏ជើងចាស់នោះដែរហើយក៏ស្នាការប្រគួតធម្មជាតិថាការរៀបចំក្រៅពីគេជាម្ចាស់ខ្សែក្រវ៉ាត់របស់ភ្នំគេនៅដណ្ដើមបានខ្សែក្រវ៉ាត់ពីអូវធំពីខ្សែក្រវ៉ាត់អគ្គយកថាបញ្ជូទូទៅបយ័នទីផងហើយគេស្ពាយខ្សែក្រវ៉ាត់ពីមកពីប្រទេសបារាំងនៅទីថ្មីថ្មីជាមួយនឹងមេដាយមាសទៀតបាទនេះសុទ្ធតែអ្វីដែលគេបានសាងមកមុននឹងជួបជាមួយនឹងកីឡាករជ័យខ្សោយនៅក្នុងការប្រកួតការពៀនដើមខ្សែក្រវ៉ាត់នេះក៏មានជើងខ្លាំងដែរតែមិនបានល្អដើរចូលជ័យខ្សោយប្រើកណាត់ដៃត្រង់ត្រង់តែមិនបានល្អចំគ្រឹះបើកីឡាករបង្គោលក្រហមអ្នកមួយជើងលោកជំទាវធំអញ្ញាកដាមជាការប្រកួតនេះឥឡូវនេះឱកាសរបស់កៅរំចង់ជាប់ជើងទៅហុំតែមិនល្អទេហាក់ដូចជាអស់ចង្ហោបន្តិចបន្តួចដូចជាមិនធម្មតាអ្នកគ្រប់គ្រងមកពុតជាអស្ចារ្យគ្រប់គ្រងកីឡាករធ្វើកីឡាករកាន់តែមានទឹកចិត្តប្រកួតនៅលើសង្វៀនដល់ចូលទុំមួយជើងទៀតកាត់ទុំចាប់ជើងចូលកាត់ទុំផងដើម្បីខ្វែងកែងមួយទុំផងដើម្បីសម្រាប់រំចង់តែមិនដល់ទេឆ្លោឆ្លោមួយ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 ដើរចូលបន្តទៀតគាត់មកជើងស្រាបន្តិចឆ្លោឆ្លោបាទក្នុងសោជើងមួយនេះទៀតនឹងចាប់ទៅឆ្លោបន្តមួយប្រៅមួយប្រៅធ្វើជាជួយទៅមួយជើងរបស់ជ័យកសោតែមិនត្រូវទៅជើងក្រៅមួយអីយ៉ុយគឺរយ៉ាងណាអត់អីគេក៏សល់មិនអាចប្រហែលបានទេតែរំចង់ក៏មិនអាចមើលស្រាលគូប្រកួតបានដែរទោះបីធ្លាប់ឈ្នះដោយបន្ទុកក៏ដោយតែចូលកីឡាករទាំងពីរមានប៉ុនគ្នាដែរបងគង់គង់ហាប់ហើយមួយទៀតតែចូលមួយដៃរបស់កែរំចង់រំចង់ស្ទុះថែមិនបោះទៀតមួយជើងទៀតគាត់សងទៅវិញតែអត់ត្រូវសម្រាប់ជ័យកសល់អុយចំទឹកតែរំចង់គេធ្វើឲ្យគួរឲ្យបាត់សម្គាល់ពីចំណុចអមាញ់មួយនេះគប់មួយជើងបន្តអត់សូវសម្លេងញាក់តែមួយខ្លាំងទៀតដូចចូលដូឡាកណាប់ដៃរបស់គេប្រើដល់ក្រោមគោះមួយខុសបន្តិចសម្រាប់កីឡាករជ័យកសោលេងចេញពីខាងដើរចូលមួយពីរត្រាប់មួយជើងទៀតតែរំចង់នៅតែសម្រុកមួយដៃគប់ជើងក្រោមទៅចាប់ទៅទី1